េចក្តីជូនដំណឹងរបស់ក្រសួងធនធានទឹកនិងអូតូនិយមស្តីពីស្ថានភាពធាតុអាកាសសូមគោរពជម្រាបជូនអំពីស្ថានភាពធាតុអាកាសនៅព្រះរាជាណាចក្រកម្ពុជាសម្រាប់ថ្ងៃទី23ខែតុលាឆ្នាំ2023ប្រព័ន្ធសម្ពាធទាបដែលកំពុងមាននៅលើឈូងសមុទ្របេងកាលគេរំពឹងថានឹងវិវត្តទៅជាព្យុះត្រូពិចនិងខ្យល់មូសុងនិរដីនៅលើសមុទ្រអាដាមែននិងក្របដណ្ដប់លើឈូងសមុទ្រថៃនិងវិវត្តទៅជាប្រព័ន្ធសម្ពាធទាបខណៈនេះខ្យល់មូសុងនិរដីខាងត្បូងនិងខាងកើតបក់នាំសំណើមក្នុងកម្រិតមធ្យមមកលើតំបន់ខ្ពង់រាបតំបន់ទំនាបកណ្ដាលនិងតំបន់មាត់សមុទ្រនៃព្រះរាជាណាចក្រកម្ពុជាស្ថានភាពបែបនេះនឹងធ្វើឲ្យចាប់ពីថ្ងៃទី23ដល់ថ្ងៃទី26ខែតុលានៅតាមបណ្ដាខេត្តមួយចំនួនក្នុងតំបន់ខ្ពង់រាបដូចជាខេត្តស្ទឹងត្រែងខេត្តព្រះវិហារខេត្តរតនគិរីនិងខេត្តមណ្ឌលគិរីនៅតែមានភ្លៀងធ្លាក់បន្តក្នុងកម្រិតខ្សោយទៅមធ្យមក្របដណ្ដប់លើផ្ទៃដីពី30ទៅ 50% នៅរាជធានីភ្នំពេញតំបន់មាត់សមុទ្រនិងតំបន់ទំនាបកណ្ដាលនឹងមានភ្លៀងធ្លាក់ក្នុងកម្រិតបង្គួរជាមួយនឹងទំហំទឹកភ្លៀងក្របដណ្ដប់លើផ្ទៃដីពី50ទៅ 60% សូមប្រជាពលរដ្ឋត្រូវប្រុងប្រយ័ត្នខ្ពស់ចំពោះស្ថានភាពនេះដែលអាចបង្កជាចំនួនទឹកភ្លៀងអាស្រ័យដូចបានជំរាបជូនខាងលើសូមសាធារណជនទទួលជ្រាបជាព័ត៌មានការផ្សាយរបស់ក្រសួងធនធានទឹកនៅឧតុនិយមថ្ងៃទី23ខែតុលាឆ្នាំ2023សូមអរគុណ។